សូមជម្រាបសួរប្រិយមិត្តពុកម៉ែបងប្អូនដែលតែងតែនិយមតាមដានព័ត៌មានតាមរយៈបណ្ដាញសង្គម YouTube ទាំងអស់គ្នាចាស់ខណៈពេលនេះនាងខ្ញុំសូមលើកយកអត្ថបទព័ត៌មានមួយដែលមានចំណងជើងថាប៉ែមណាស់ប៉ែនចម្រុងនាំអនាគតភរិយាទៅលេងទឹកដីសុរិនដើរផ្សារសាងអនុស្សាវរីយ៍ផ្អែមល្ហែមចាំមុននឹងចូលដល់ព័ត៌មានសូមប្រិយមិត្តពុកម៉ែបងប្អូនមេត្តាចុច Subscribe Like និង Share អ្នកមួយដើម្បីទទួលបាននូវព័ត៌មានថ្មីៗជារៀងរាល់ថ្ងៃបានចម្រុងតារាសម្ដែងនឹងជាពិធីករល្បីឈ្មោះពូកែសំនួរវោហាស័ព្ទដែលមានបទពិសោធន៍ខ្ពស់តាមរយៈការប្រឡូកសិល្បៈអស់ជាច្រើនឆ្នាំថ្មីៗលោកបានចម្រុងបានធ្វើឲ្យមហាជនជាច្រើនភ្ញាក់ផ្អើលដោយលោកបានក្លាយជាសកម្មជនការពារប្រិយឈើមួយរូបប្រកបដោយភាពអង់អាចនិងមានការតស៊ូក្រឡេកមកមើលជីវិតស្នេហារបស់តារាប្រុសរូបនេះវិញពីមួយថ្ងៃទៅមួយថ្ងៃហាក់កាន់តែផ្អែមល្ហែមស្អិតរមួតឡើងចាស់ជាពិសេសគឺក្រោយពីប្រកាសថាខ្លួននឹងនារីគូស្នេហ៍ក្រុងនឹងចូលរោងការឆាប់ៗនេះប្រហែលមុននេះបន្តិចលោកប៉ែនចម្រុងបានបង្ហោះរូបភាពផ្អែមល្ហែមជាមួយគូស្នេហ៍នៅឯទឹកដីសុរិនប្រទេសថៃដោយមានរូបជិះស៊ីក្លូដឹកអនាគតភរិយាជាមួយនឹងការដើរលេងផ្សារយ៉ាងសប្បាយរីករាយចា៎ចាសសូមអរគុណសម្រាប់ការតាមដានទស្សនារបស់ប្រិយមិត្តពុកម៉ែបងប្អូនសូមអរគុណសូមជម្រាបលា